Hello Hello សួស្តីបងប្អូនទាំងអស់គ្នាសាជាថ្មីថ្ងៃនេះកម្មវិធីយើងពំនាំមកនៅដំណើរទៅទស្សនកិច្ចនៅក្នុងតំបន់អភិវឌ្ឍនៃក្នុងខេត្តមួយនៃប្រទេសកម្ពុជាយើងសាជាថ្មីម្ដងទៀតប៉ុន្តែពិតជាមានអំណរដោយសារតែយើងមានព្រះពិរុណបានបង្អល់មកទាំងព្រឹកតែម្ដងហើយបន្តទៀតនេះបងប្អូននឹងបានទស្សនានៅរូបភាពទាំងអស់នៃការដើរកម្សាន្តនិងការអភិវឌ្ឍដូចជាវឌ្ឍនភាពរបស់សហគមន៍នីមួយៗព្រមទាំងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាពិសេសការលេងល្បែងកម្សាន្តផងដែរបាទអាងស្តុកទឹកYeah, yes. It is come from the electricity. We have still two steps from this side to the water 5 meter and from this to this so 2.5 meter, so totally around 7 or 8 meter. It's raining then. Hmm? It's raining. Raining over here. Yes. Then it's over. Yes, flooding. ចំណៃហ៎ ចំណៃ ចំណៃទេចឹងមិនមែននេះ នេះពួកបីសាសហើយមកទៅ បីសាំងតបវា ទេមានស្រូវទេតាអូននោះ អញ្ចឹងហ៎ មិនមិនស្រែយើងតែយើងឲ្យ អូមកស្រែឲ្យចំណៃណាអូខេហើយដល់ពេលវាកើតកូនអីដាក់ណាអីណីហ៎ គេបំបែក អបំបែក យើងឲ្យបំបែក ហើយដល់ពេលលក់មិន តាមតូច ពេលលក់ទៅមិនមានគេមក ទៅសហគមន៍ គេមកទិញ ចា ដល់កន្លែង គេមកទិញដល់កន្លែង គេគក់1គីឡូហ្មងបង សហគមន៍ទិញចំនួនមុន16000 អូ ហើយបើយើងដែលឈ្មួញតែ14000ទេ អូខេ ចា16000 ហើយបន្លែគេមកទិញដល់ បន្លែបើគេទិញដល់នឹងដែរ អូបន្លែមានអីខ្លះ ចាខ្ញុំបន្លែខ្លះខ្ញុំទៅមកដល់ទៅដល់ អូអូទៅមកដែរហ៎ ចាទៅមក អូខេ អីប្រទេសមែនហ្នឹងបាទបាញ់វីដេអូវីដេអូ អូវីដេអូហើយមកទៅ Hello, hello. Yeah. បងប្អូនផ្កានេះតាមអ្នកស្រុកភូមិប្រាប់ខ្ញុំថាពេលដែលវាចេញផ្កាហើយដើមវាស្លាប់ដើមវាងាប់ដូចដើមជីប្រអម sunflower ដែរកាច់រត់ដែរបាទបងប្អូនបន្ទាប់ពីយើងខ្ញុំបានសំណេះសំណាលជាមួយនឹងសហគមន៍ប្រជាពលរដ្ឋរស់នៅក្នុងតំបន់គាត់ប្រាប់ថាគឺជាផ្កាជក់រត់ឈ្មោលហើយជាទូទៅផ្កាជក់រត់ឈ្មោលគឺពេលដែលផ្កាហើយគឺដើមវាត្រូវតែស្លាប់អរគុណច្រើនបាទបាទឥឡូវនេះគឺនាំបងប្អូនយើងមកមើលពីរបៀបក្នុងការចាក់ខ្សែដៃបាទអញ្ចឹងការចាក់ខ្សែដៃគឺយើងធ្វើអំពីអំបោះ3មានអំបោះកណ្ដាល2ហើយនិងអំបោះសងខាង1អញ្ចឹងអំបោះសងខាងហ្នឹងគឺយើងត្រូវពាត់ទៅពាត់មកដោយដែលបងប្អូនបានបង្ហាញជូននៅក្នុងវីដេអូហ្នឹងអញ្ចឹងណាអញ្ចឹងចង់ដឹងថាគេចាក់វាម៉េចហ្នឹងសូមអញ្ជើញទស្សនារូបភាពទាំងស្រុងដូចតទៅ More to go, more to go. Do you want to try and I then think it's very big still. No, I mean that you want to try to knock it and then I we don't can know how to knock. Oh. I can hold that bit for you. Okay, can. Okay, can. Lady over your First head. thing first, oh, you will see the tank oh, want to have world vision. Yourself ah, doing all this handcraft ah, go for other color. Orange huh? Good. Overhead, yes, good. 哎，这边有 optical 嘛？可能他们的眼睛没有这么好。They say her only 20 plus, so she's so happy. Oh, really? Then I say have to send them to clinic and check, have a eyesight check already. Oh, okay. Then I must be 10 years old, join the youth club already. 腳都出埋嚟啊！ I don't know whether the same, but we, Different, the way she tie, he tie is different also. It's different. It's different. And how about yours? Your color is what? 誒，你個顏色都 not bad 啊。佢揀嘅。哦，唔係你揀嘅。睇個靚女嘅。你有聽過咩物主啊？似個骨。 ជាបន្តទៀតគឺជាការលេងទះដៃប្រឆោតចឹងមានន័យថាពេលដែលមាន leader ម្នាក់នាំបងប្អូនយើងទះដៃជាក្រុមគឺយើងនឹងធ្វើតាមគាត់ដោយ មានទះអត់ឲ្យប៉ះហើយនឹងទះខុសដៃអីចឹងណាបាទពេលយើងទះទៅគឺពេលដែលបងប្អូនណាច្រឡំគាត់នឹងជាអ្នកចាញ់អញ្ចឹងនៅក្នុងការលេងល្បែងម៉ាសានេះគឺយើងឃើញថាមានមនុស្សធំម្នាក់ដែលគាត់ចាញ់ចង់ដឹងថាគេទះមិនខ្លះបងប្អូនបន្តតាមដានជាមួយកម្មវិធីយើងដូចតទៅ Little circle, big circle, half a circle, big circle.